ព្រះចៅអធិការវត្តគោកបញ្ជាន់ទទួលស្គាល់ការលក់ដីវត្តតែ 7ម៉ែត្រការ៉េប៉ុណ្ណោះមិនទាន់បានលក់ 5000ម៉ែត្រការ៉េនោះទេ ព្រះចៅអធិការបានអះអាងយ៉ាងដូចនេះនៅក្នុងកិច្ចប្រជុំជាមួយនឹងប្រជាពលរដ្ឋនៅរសៀលម៉ោង 2:29 ខែកុម្ភៈដោយមានការចូលរួមដោះស្រាយពីសំណាក់លោកខឹមប៊ុនស៊ុនសូដាអភិបាលរងខណ្ឌពោធិ៍សែនជ័យនិងចៅសង្កាត់រងព្រមទាំងអ្នកតំណាងប្រជាពលរដ្ឋទាំង 6 ភូមិចំណុះជើងវត្តគោកបញ្ជាន់សង្កាត់ចោមចៅ ព្រះចៅអធិការសេងថនបានអះអាងថាដីទំហំ7គុណនឹង100ម៉ែត្រនៅខាងក្រោយសាលារៀនព្រះអង្គបានលោកមែនដោយមានការឯកភាពពីគណៈកម្មការចាវត្តនិងអាជ្ញាធរដើម្បីយកថវិកាកសាងវត្តប៉ុន្តែដីស្រះព្រះទន្លេមិនទាន់លក់នៅឡើយទេទោះជាយ៉ាងណាក្តីព្រះចៅអធិការវត្តបានទទួលស្គាល់ថាបញ្ហាដីស្រះទន្លេ ពិតជាមានកិច្ចការប្រជុំបង្កើតគណៈកម្មការដើម្បីស្នើលោកមែនប៉ុន្តែមិនបានធ្វើការលក់ដោយស្ងាត់ស្ងាត់នោះទេដោយយោងទៅតាមអញ្ញត្តិតវ៉ារបស់ប្រជាពលរដ្ឋបានទាមទារចំណុចចំនួន 8ក្នុងនោះក៏បានទាមទារឲ្យដកព្រះចៅអធិការវត្តសេងថនចេញពីវត្តគោកបញ្ជាន់និងដកមេភូមិចោមចៅដោយសារតែមិនបានដឹកនាំភូមិឲ្យមានការរីកចម្រើន យោងតាមរបាយការណ៍កិច្ចប្រជុំកាលពីថ្ងៃទី 20/9 ខែកុម្ភៈតំណាងប្រជាពលរដ្ឋនិងព្រះចៅអធិការវត្តបានឯកភាពគ្នាមិនលក់ដីស្រះទន្លេដោយរក្សាទុកជាដីសម្បត្តិរួមដើម្បីអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនានារីឯបញ្ហាបណ្ដេញព្រះចៅអធិការចេញពីវត្តនោះគឺជាជំនាញនិងទូនាទីរបស់ក្រសួងធម្មការនិងសាសនាចំណែកឯការដកលោកមេភូមិវិញគឺលោកអភិបាលសូមឲ្យប្រជាពលរដ្ឋធ្វើពាក្យនិងប្តឹងមេដៃដាក់ចូលទៅសាលាខណ្ឌដើម្